សមរភូមិបាល់ទាត់ដ៏ល្បីល្បាញប្រចាំទ្វីបអឺរ៉ុបបានវិលមកវិញហើយក្រុមខ្លាំងទាំង20ក្នុងលីកកំពូលនឹងប្រជែងយកជ័យជំនះដើម្បីក្លាយជាជើងឯកប្រចាំឆ្នាំព្រឹមញ៉ាលីករដូវកាល 2017-2018 សប្តាហ៍ទី11ថ្ងៃសៅរ៍ទី4ខែវិច្ឆិកាវេលាម៉ោង 12:30 នាទីរំលងអាត្រៀត West Ham ប្រកួតជាមួយ Liverpool ថ្ងៃអាទិត្យទី5ខែវិច្ឆិកាវេលាម៉ោង 11 យប់ Chelsea ប្រកួតជាមួយ Manchester United ផ្សាយបន្តផ្ទាល់តាមកញ្ចក់ទូរទស្សន៍ CTN Premier League រដូវកាល 2017-2018 នាំមកជូនលោកអ្នកដោយស្រាបៀរកម្ពុជាចូលរួមអបអរអាពាហ៍ពិពាហ៍នេះជាមួយរង្វាន់ប្រាក់សុទ្ធសរុប1លានដុល្លារកោជុលបង្កើនធម្មពលនិងភាពវៃឆ្លាតជាមួយវីតាមីន B6 B12 និងតូរីនក្រូខដៃសញ្ញារុករពើស៊ីម៉ង់កៅលេខ1នៅប្រទេសថៃស្តង់ដារអាមេរិកាំង